បាទសួស្ដីមិត្តក្នុងគ្នាសួស្ដីកុំកាន់គ្នារបស់ខ្ញុំបាទនៅថ្ងៃនេះគឺខ្ញុំលើកយករឿងសវគ្គទី3មកធ្វើការ review ហើយបាទនិយាយពីសាច់រឿងនៃសវគ្គទី3នេះវិញគឺវាពិតជាល្អមើលមែនទែនហើយក៏មានជត់ឆាកសាហាវខ្លះដែរបន្តមកនឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកនរគ្នាគុំភ្លេចជួយចុច subscribe ហើយដាក់កណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូនិង movie review ផ្សេងៗទៀតជាច្រើនហើយអញ្ចឹងយើងកុំអោយខាតពេលយូរយើងជួបម្ដងទៀតពីសាច់រឿងរបស់យើងតែម្ដង រឿងនេះគឺកើតឡើងដោយតេតតូនក្នុងខ្សែភាពយន្តសាវវៈមុនដែលបានបន្តទៅប្រទល់នឹងចោរក្នុងបន្ទប់ទឹកបិទទ្វារទុកឲ្យស្លាប់អ្នកស៊ើបអង្កេតគឺ Erik Matsu គាត់បានធ្វើការវិបត្តជើងរបស់គាត់ជាមួយនឹងក្រុមរងគន់មួយដើម្បីកិច្ចផុតពីខ្សែច្រវាក់កោជើងរបស់គាត់ 6ខែក្រោយមករឿងលបែងពិគិររបស់ជីកសោត្រូវបានគេរកឃើញដោយក្រុម SWAT ជន់រងគ្រោះឈ្មោះត្រោយត្រូវបានសាក់លបងក្នុងលបែងនេះគឺគាត់ត្រូវតែដោះច្រវាក់ចਿੰញពីខ្លួនដើម្បីរត់គេចពីគ្រាប់បែកអ្នកសើបអង្គិតអាលីសនខេរីបានមកដល់កន្លែងកាត់ហេតហើយចង្អុលបង្ហាញថាច្រកចਿੰញរបស់បន្ទប់ត្រូវបានផ្សាបាត់ភ្ជាប់ដោយក្រោយគេមកពិគិររបស់ជីកសោបញ្ចប់ដែលផ្ដល់ឱកាសឲ្យជន់រងគ្រោះតែមួយគត់សម្រាប់រស់ ក្របិយាការសើបអង្កេតអលីសនបានផលិតមើលវីដេអូនៃហ្គេមនោះហើយនាងត្រូវបានមនុស្សប្រមុកជ្រุกចាប់ຈម្រិតបន្ទាប់មកនាងក៏ភញាក់ឡើងដោយមានខ្សែចរ្បាក់ជាប់នឹងឆ្អឹងជំនីរបស់នាងបន្ទាប់មកមានវីដេអូហ្គេមមួយបានប្រាប់ឲ្យនាងយកសោចិញ្ចែងពីក្នុងទឹកអាស៊ីតដើម្បីដោះគន្លឹះនោះចេញបើមិនទាន់ពេលនោះទេខ្លួនរបស់នាងនឹងត្រូវហែកតិចៗ ទ <tú> ោ đà, ះបីជានាងព្យាយាមយកកូនសោចេញពីកែវទឹកអាស៊ីតបានហើយហើយក៏ដោះសោបានក៏ដោយក៏នាងមិនអាចរួចគេចខ្លួនបានដែរហើយត្រូវបានសម្លាប់នៅពេលនាងផុតពីកំណត់មកដល់វិជ្ជបណ្ឌិតលីនដេឡុនត្រូវបានមនុស្សពេទ្យមកជួយធ្វើការចាប់ចម្រិតនាងហើយយកនាង ཅ င်းពីមន្ទីរពេទ្យដែលនាងកំពុងធ្វើការហើយត្រូវបាននាំទៅបន្ទប់គិណរបស់ជ ான் ក្រាមាដើម្បីព្យាបាលគាត់ អ្នកស្នងដំណែងរបស់ជីកសอឈ្មោះអាម៉ាន់ដាបានរៀបចំអន្តេកកំព្លើនໄຂនៅជុំវិញកោរបស់លីនដែលភ្ជាប់ទៅនឹងចង្វាក់បេះដូងរបស់ចនហើយនឹងអាចបានសម្រាប់នាងប្រសិនបើចង្វាក់បេះដូងចនឡើងដាល់ឬមួយនាងហ៊ានដាល់ចင်းពីករណីនោះបន្ទាប់មកនាងត្រូវបានណែនាំដោយអាម៉ាន់ដាថាបើនាងចង់មានជីវិតលុះត្រាតែដាល់ពេលជន់រងគ្រោះម្នាក់ទៀតបានបញ្ចប់ល្បែងពិឃាតរបស់គេ និយាយដល់ជំនួសក្រុមមេណេទៀតដែលកំពុងស្ថិតនៅក្នុង game វិញគាត់មានឈ្មោះ chief បានភ្ញាក់ឡើងនៅក្នុងប្រអប់មួយហើយគាត់ដឹងថាគាត់ត្រូវតែឆ្លងកាត់ការធ្វើតេស្តដែលនឹងនាំគាត់ទៅជួបបងមេណេដែលបានសម្រាប់កូនពស់របស់គាត់ដែលកូនគាត់ឈ្មោះ Dylan <Sanly> ហើយគាត់បានស្លាប់នៅក្នុងកូសណាចារាចរដោយការស្រវឹងបុក ជាលិតផលលោក Chief បានចាប់ដានមានអារម្មណ៍កំរោលហើយមិននឹងនរនឹងចង់សងសឹកហើយឥឡូវនេះគាត់មិនបានគិតអំពី கோoldown នៃ game ទៀតទេដែលតម្រូវឲ្យគាត់ជួយកូនសិស្សរបស់គាត់ឈ្មោះ Kobe យើងមានតែចាំមើលទេថាតើគាត់អាចជួយកូនសិស្សរបស់គាត់បានឬអត់ កាសឡាបងដំងរបស់ Chief គឺបាននាំគាត់ចូលទៅក្នុងម៉ាស៊ីន Class A សាច់មួយនៅទីនោះគាត់បានរកឃើញ Danica ដែលជាសះសិទ្ធតែមួយគត់ចំពោះគ្រោះថ្នាក់ចរាចរណ៍នោះហើយនាងមិនបានបដិសេធឡើយនឹងមិនព្រមធ្វើជាសះសិទ្ធក្នុងតុលាការទេការពីពេលនោះហើយនៅក្នុង Game នេះវិញនាងត្រូវបានគេដោះសំលីបំពែកអាក្រាតកាយនិងចាក់ចង្វាក់នៅត្រង់កដ៏ដៃរបស់នាងដែលនៅចន្លោះបង្គោល2ហើយមានម៉ាស៊ីនបាញ់ទឹកកาะចាប់ដងបាញ់នាង ទោះបីជាដំបងជីវហដូចជាមិនចង់ជួយនាងក៏ដោយតែបន្ទោបពីដានីកាបានបញ្ចូលបញ្ចូលនិងសុំអង្វរជីវឲ្យជួយគាត់ក៏បានយល់ព្រមជាយាមរកកូនសាវដែលសិននៅខាងក្រៅទូក្លាសេប៉ុន្តែជាអកុសលនាងត្រូវបានកក់ស្លាប់តហើយមុននឹងគាត់អាចយកសាវក្នុងក្នុងគេបន្ទាប់របស់គាត់គឺមានចៅក្រមមេអ្នកឈ្មោះ Helden ដែលជាអ្នកសម្រេចឲ្យគាតកដែលបានបុកកូនរបស់គាត់ស្លាប់នោះជាប់គុកត្រឹមតែ6ខែប៉ុណ្ណោះដែលគាត់ត្រូវបានជាប់ច្រវាក់កនៅក្នុងបាតរំដៅមួយ បន្តមកសាក់សប់ជួគស្អុយរលួយត្រូវបានគេបោះចោលទៅក្នុងរណាមុកស្រួយជារងវងមួយហើយកាន់វាឲ្យទៅជាទឹករួចដាក់ចូលទៅក្នុងរណ្តៅនោះដែលនឹងធ្វើឲ្យចៅក្រមនោះលົງក្នុងទឹកស្អុយប៉ុន្តែចៅក្រមនោះបានព្យាយាមបញ្ যোগ បញ្ជោជិវឲ្យជួយគាត់តែដើម្បីជួយចៅក្រមគឺដម្រូវឲ្យជិវដុតប្រដាប់ប្រដាក្មេងលេងរបស់ឌីឡានកូនប្រុសរបស់គាត់ដើម្បីយកកូនសោហើយជួយចៅក្រមនោះមុនពេលគាត់លងទឹកបន្តមកគាត់ក៏បានជួយចៅក្រមនោះបានសម្រេច ត <Gã> ើ호텔លេខ3របស់គាត់គឺពាក់ព័ន្ធនឹងធីម៉ូស៊ីដែលជាគិតកកសម្រាប់ឌីឡាន ដែលកំពុងតែបានជាប់នឹងម៉ាស៊ីនមួយ Howthath the rack ដែលវានឹងបងវល់ទាញអវៈយវៈនឹងកาะរបស់គាត់រហូតដល់វាដាច់ចេញពីគ្នាដំបូង Chief ហាក់ដូចជាមិនចង់ជួយឡើយដោយសារតែកំហឹងបាំងមកគាត់តែក្រោយមកគាត់ក៏បានសម្រេចចិត្តជួយម្នាក់ទៀតដោយគាត់ត្រូវយកសោដើម្បីដោះ the rack ដែលត្រូវបានភ្ជាប់ទៅនឹងកន្ទឺកំភ្លើងបន្ទាប់ពីយកសោរួចកំភ្លើងបានបាញ់សំឡាប់ចៅក្រមនោះយ៉ាងសាហាវហើយ Chief ក៏បានព្យាយាមបញ្ឈប់ម៉ាស៊ីននោះក៏របស់ធីម៉ូស៊ីបាក់តែมันបានសម្រេចដូច្នេះគាត់ក៏បានស្លាប់ដែរ ទន្ទឹមនឹងនេះលីនដែលជាគ្រូពេទ្យវិញត្រូវបានបញ្ខំឲ្យវះកាត់កែស្រួលដើម្បីបន្តុយសម្ពាធឬខូកក្បាលរបស់ចនដោយប្រើដែកស្វានធម្មតារីអាអាមេនដាវិញចាប់ផ្ដើមជំន្នែនក្នុងការប្រឆាំងត entgegen របស់លីនជាមួយនឹងចនដែលបន្តស្ដីបន្ទោសនឹងថាជាមនុស្សឆ្លើយមានតែនៅពេលចនទទួលរងការឈឺចាប់ស្ទើរចិត្តស្លាប់ប៉ុណ្ណោះទើបអាមេនដាសោកចិត្តឆាការជាមួយលីនក្នុងកំឡុងពេលវះកាត់ចនបានគិតសម្ចឹង ដល់នារីម្នាក់ទៀតហើយបង្ខំពីក្តីស្រឡាញ់របស់គាត់យ៉ាងខ្លាំងចំពោះនាងដែលបណ្ដាលឲ្យគាត់ស្ម័ណថាលីនគឺជាស្រីម្នាក់នោះហើយនិយាយថាគាត់ស្រឡាញ់នាងរឿងនេះបានធ្វើឲ្យអាំម៉េនដាខឹងហើយពេលនាងចាក់ចេញទៅនាងបានឃើញសម្បត្តិមួយដែលជំរុញឲ្យនាងមានភាពតក់ស្លុតអាំម៉េនដាត្រឡប់មកវិញជាមួយនឹងព័ត៌មានថាជីសបានបញ្ចប់ការធ្វើតេស្តរបស់គាត់ហើយប៉ុន្តែនាងបដិសេធចំពោះការដោះកូនលឹះកជិញពីលីន នាងបញ្ជាថានាងលែងជឿលើទស្សនវិជ្ជារបស់ចនទៀតហើយហើយនាងបានទទួលជោគជ័យក្នុងការបង្កើតអន្តៈដែលមិនអាចរត់កិច្ចរួចបានដោយゲームមុនៗរបស់ជីកសល្អឡើយនិយាយរួមនៅក្នុងរឿងមុនៗគឺនាងមិនត្រឹមតែ ಸಹ កាជាមួយចនប៉ុណ្ណោះទេតែនាងក៏ជាអ្នកល្មើសនឹងゲームដែរដោយនាងបានធ្វើការសម្ລັບជំនងគ្រូដោយខ្លួនឯងហើយនាងក៏បានជួបប្រកែកជាមួយអ្នកសិស្សអังกฤษម៉ាឈូបាទគឺអេរីកម៉ាឈូនៅក្នុងរឿងសាវៈ២បន្ទាប់ពីគាត់បានរត់កិច្ចពីបន្តពឹកហើយនាងបានទុកឲគាត់ស្លាប់ ខ្ញុំចង់បញ្ជាក់ថាតាមប៉ិតតាំងពីរឿងមុនមុន John Gramma គាត់ខ្សោយណាស់ມັນអាចធ្វើការចាប់ចម្រិតដោយខ្លួនឯងបានទាំងស្រុងនោះទេហើយទាំងអស់នោះគឺសុទ្ធតែជាជួយរបស់ Amanda និយាយទៅនាងគឺជាមនុស្សឆ្លាតហើយក៏សាហាវណាស់ដែរក្នុងការធ្វើទង្វើទាំងនេះ បន្ទាប់មកដោយប៉ាឌីសៃតមិនស្ដាប់នឹងការព្រមៀនរបស់ចនអាម៉េនដាបានបាញ់លីនគណៈពេជីហ្វមកដល់ការពិតមួយដែលអ្នកទាំងអស់គ្នាមិនដឹងនោះគឺជីហ្វគឺជាប្តីរបស់លីនបន្ទាប់ពីអាម៉េនដាបានសម្រាប់ប្រពន្ធរបស់ខ្លួនគាត់បានសងសឹកដោយការបាញ់អាម៉េនដាដោយកំភ្លើងដែលផ្ដាល់ដោយចនបន្ទាប់ពីការធ្វើតេស្តរបស់គាត់ចប់នៅពេលអាម៉េនដាទទួលមរណភាពចនបង្ហាញថាការធ្វើតេស្តរបស់លីនតាមពិតគឺជាការធ្វើតេស្តរបស់អាម៉េនដាទេ ដោយសារគាត់ដឹងអំពីធម្មជាតិនៃការធ្វើការរបស់នាងដែលមិនអនុវត្តតាមច្បាប់ហ្គេមទើបចនបានសម្ដែងចិត្តសាសរបស់នាងបន្ទាប់មកចនបាននិយាយទៅកាន់ Chief ដោយជួយຫາយុវជនសង្គ្រោះបន្ទាន់សម្រាប់ Lin ប្រសិនបើគាត់ទទួលយកការធ្វើតេស្តចុងក្រោយដែលគាត់អាចជ្រើសពីជ្រើសគឺសម្រាប់ចនឬមួយក៏អត់ទៅឲ្យចនសំណួរនេះខ្ញុំចង់សួរប្រិយមិត្តទាំងអស់គ្នាតើតាគួរអត់ទៅឬមួយក៏អត់សូមខមមិននៅខាងក្រោមទាំងអស់គ្នា បាទជីបបានប្រាប់ចនថាគាត់អភ័យទោសឲ្យចនប៉ុន្តែគាត់បែរជាកាត់បំពុងកោរបស់ចនដោយប្ររណណាដល់ធ្ងន់មួយភ្លាមភ្លាមនោះទ្វีទាំងអស់ត្រូវបានបិទនៅពេលដែលចនចាក់ខ្សែអັດចុងក្រោយដែលប្រាប់ថាជីបបារាជ័យក្នុងការសាក់លបងហើយដោយគាត់បានសម្លាប់ចនព្រោះចនគឺជាមនុស្សតែមួយគត់ដែលដឹងថាកូនសៃរបស់គាត់នៅទីណាហើយក៏ជាអ្នកកំណត់ការស្លាប់របស់ប្រពន្ធគាត់ទៀត កសាយអាចបញ្ចប់នោះពេលជອນស្លាប់ហើយកូនលឹសកំភ្លើងក៏បានផ្ទុះសម្លាប់លិនហើយរឿងសាវៈ3ក៏បញ្ចប់ត្រឹមនេះបាទអញ្ចឹងវៈ3គឺចប់តាំងតែពីនេះហើយនឹងមានវៈ4បន្តទៀតនៅពេលក្រោយបាទហើយសូមអរគុណចុច Like និង Share ផងអ្នកទាំងអស់គ្នាអរគុណជួយកត់ទស្សនារបស់លុកនេះកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីនិង Movie Review ផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលា